របស់គ Joint Committee បទតាមការចែងផ្សាយដោយសារព័ត៌មានចិនស៊ិនហួរនាថ្ងៃទី23មិថុនាឆ្នាំ2021បានបញ្ជាក់ឲ្យដឹងថាក្រសួងសុខាភិបាលឌីបានរៀបការពិការរកខេករណីឆ្លងជំងឺ Covid-19 នៅទូទាំងប្រទេសកើនឡើង30ករណីហើយ ក្រសួងសុខាភិបាលឥណ្ឌានៅថ្ងៃពុធទី23ខែមិថុនាឆ្នាំ2021បានរាយការណ៍ថាករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូតាំងប្រទេសបានកើនលើស30លានករណីហើយនេះបាទតាមការចិញ្ចផ្សាយដោយសារព័ត៌មានជិនសិនហ៊ូក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាលឥណ្ឌាបានរាយការណ៍ពីការកើនករណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន5848ករណីបន្ថែមទៀតក្រៅពីការរកឃើញករណីឆ្លងថ្មីៗទាំងនេះអ្នកជំងឺចំនួន1350 18អ្នកបន្ថែមទៀតក៏ត្រូវបានរីកាថាស្លាប់ផងដែរនៅក្នុងរយៈពេលដូចគ្នានេះហើយអ្នកជំងឺចំនួន68517អ្នកផ្សេងទៀតត្រូវតែត្រូវបានអនុញ្ញាតឲ្យចាក់ចាញ់ពីមន្ទីរប៉ែតក្រៅជាសះស្បើយក៏បញ្ជាក់ថារហូតមកទល់ពេលនេះប្រទេសឥណ្ឌាបានកត់ត្រានៅករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសចំនួន30លាន28509ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន39660អ្នកនិងអ្នកជាសះស្បើយចំនួន20 8លៀន949,4855នាក់កម្មវិធីនេះឧបត្ថម្ភដោយធនាគារ Acilida ATM <imitation> របស់ធនាគារ Acilida ដកប្រាក់បានច្រើនរហូតដល់10,000ដុល្លារឬ40លៀនរៀល